Sustain អ្នកទាំងអស់គ្នាឥឡូវយើងមកបន្តបើយើងមួយទៀតនៅចំណុចបន្តទៀតដែលចំណុចមុនគឺយើងបានសិក្សាអំពី vocabulary តកតងទៅនឹងពាក្យហើយអញ្ចឹងយើងនឹងចូលដល់ចំណុចមួយទៀតតកតងទៅនឹងអត្ថបទរបស់ពួកយើងវិញម្ដងអូខេអញ្ចឹងនិយាយអំពីអត្ថបទនៅក្នុងមេរៀនរបស់ពួកយើងគឺជាប្រភេទ reading អូខេផ្ដោតទៅលើការអានអូខេនេះគឺជាអត្ថបទទាំងមូលរបស់ពួកយើងអញ្ចឹងយើងបានរៀនពាក្យហើយឥឡូវនេះគឺយើងនឹងមកអនុវត្តในការអានអត្ថបទរបស់ពួកយើងអូខេឥឡូវ teacher នឹងអានឲ្យពួកយើងស្ដាប់ហើយបន្ទាប់មកពួកយើងស្ដាប់ដោយយកចិត្តទុកដាក់ហើយនឹងធ្វើការអានដោយខ្លួនឯងអូខេរៀនអានបន្តិចម្ដងណា Okay, now let's start. Listen to me, okay? Farming is not an easy task, but in Thailand, many young people accept farming as a career because their parents have land and are farmers. Although they learn about farming at school or college, they also learn by working on their parents' farm. The development of a reliable irrigation system, however, means that they must also learn to work with the other people in their society for their farming to be successful in the long term. Thai farmers must learn to work closely with each other because growing rice is not an activity that people can do on their own. In order to grow rice, farmers must irrigate their field. Thai farmers have irrigated their field with effective irrigation system for many hundreds of years. As a result, Thailand is now one of the world's leading producers of rice. Although rice is a priority for Thai farmers, they also grow their crops like sugarcane and tobacco. Fish farms are a more recent development in Thailand. They are also important nowadays, and many large and small fisheries can be found in various parts of the country. Before Mark worked in Cambodia, he worked somewhere in the north of Thailand. The hill farmer where I work got good harvest almost every year, because their soil is rich and their farming methods are good, he told Diana. Also, the people work closely together and have a lot of experience of farming. Up in the hill, they are able to grow different crops from those that are grown in the rest of Thailand. For example, they grow coffee and several types of fruit and vegetables, but they don't grow rice. Why don't they grow rice? Diana asked. It's simply not possible, Mark explained. Up in the hill, it's too high to grow rice because the weather is different. អូខេអញ្ចឹងយើងបានបញ្ចប់អត្ថន័យអត្ថបទរបស់ពួកយើងរួចហើយអូខេអញ្ចឹងពួកយើងសូមធ្វើការ stop វីដេអូមកបន្តិចទៅហើយបន្តមកពួកយើងរៀនអានទាំងអស់គ្នាអូខេម្ដងម្នាក់ទៅដើម្បីជាការអនុវត្តនៅអត្ថបទរបស់ការអានអត្ថបទរបស់ពួកយើងអូខេអញ្ចឹងយើងអាច stop វីដេអូហើយអានទៅបន្តមកគឺយើងនឹងធ្វើលំហាត់មួយទៀតអូខេឥឡូវយើងចូលមកដល់លំហាត់មួយទៀតគឺ
នេះគឺជាលំហាត់តកតងទៅនឹងអត្ថបទរបស់យើងអញ្ចឹងនៅកន្លែងហ្នឹងគឺគេឲ្យយើង read the sentence and check true or false. Okay, look at the sentence here. Okay, we have 5 sentence. Okay, number 1 to number 5. Okay, អញ្ចឹងគេឲ្យយើងមើលអានប្រយោគទាំងអស់នេះហើយបន្តមកគឺ check. Okay, តើវាត្រឹមត្រូវឬក៏ខុស true or false. Okay, now look at the sentence together. Okay, number 1, many young Thais become farmer because farming is an easy career. Okay, so is it true or false? Okay, many young Thais become farmer because farming is an easy career. គេថាកសិក្មេងជនជាតិថៃជាច្រើនអ្នកហ្នឹងបានក្លាយទៅជាកសិករពីព្រោះតែវាជាអាជីពមួយដែលងាយស្រួលអញ្ចឹងយើងគិតថាត្រឹមត្រូវអត់តាមរយៈការអានអត្ថបទអំបញ្ញមិញហើយអញ្ចឹងនៅកន្លែងនេះយើងអាចទៅមើលត្រឡប់ទៅមើលអត្ថបទរបស់យើងឡើងវិញបានដើម្បីផ្ទៀងផ្ទាត់ជាមួយកន្លែងនេះថាវាត្រឹមត្រូវឬក៏ខុសអូខេឥឡូវយើងចូលដល់លេខ2 number 2 field must be irrigated if farmer want to grow rice in them គេថាវាលស្រែឬក៏ទីវាលហ្នឹងគឺត្រូវតែបញ្ចូលទឹកអូខេ must be irrigated គឺថាត្រូវតែបញ្ចូលទឹកប្រសិនបើកសិករហ្នឹងចង់ដាំស្រូវនៅទីនោះគេនៅក្នុងទីវាលហ្នឹងអូខេអញ្ចឹងយើងគិតថាវាត្រឹមត្រូវអត់អូខេអញ្ចឹងកសិករត្រូវតែបញ្ចូលទឹកទៅក្នុងស្រែប្រសិនបើពួកគេហ្នឹងចង់អីគេចង់ដាំស្រូវអូខេ and number 3 Thai farmers are more successful when they work by themselves គេថាកសិករថៃហ្នឹងគឺនឹងទទួលបានជោគជ័យច្រើនជាងនៅពេលដែលពួកគេហ្នឹងធ្វើការដោយខ្លួនឯងធ្វើការជាលក្ខណៈផ្ទាល់ខ្លួនមិនថាអត់ធ្វើការឲ្យគ្នាទៅវិញទៅមកទេអញ្ចឹងយើងគិតថាវាត្រឹមត្រូវអត់តាមជាអត្ថបទយើងអានអំបញ្ញមិញអូខេ number 4 fish farm are a new development in Thailand អញ្ចឹងគេថា fish farm កសិដ្ឋានចិញ្ចឹមត្រីហ្នឹងគឺជាការអភិវឌ្ឍថ្មីមួយនៅក្នុងប្រទេសថៃអូខេ new development in Thailand អញ្ចឹងយើងគិតថាវាត្រឹមត្រូវអត់អូខេចូលមកដល់ទី5 Rice is a priority for the farmer up in the hill គេថាស្រូវហ្នឹងគឺជាដំណាំអាទិភាពអូខេគឺជាអាទិភាពមួយសម្រាប់កសិករដែលនៅតាមជើងភ្នំអូខេឬក៏នៅលើភ្នំអញ្ចឹងទៅអញ្ចឹងគេថាកសិករនៅលើភ្នំហ្នឹងអាចដាំស្រូវបានអត់អញ្ចឹងថាប្រយោគហ្នឹងគេនិយាយមកគឺត្រឹមត្រូវអត់អូខេអញ្ចឹងយើងអានប្រយោគហ្នឹងហើយយើងទៅមើលនៅអត្ថបទរបស់យើងដើម្បីផ្ទៀងផ្ទាត់ជាមួយទាំងអស់នេះថាវាត្រឹមត្រូវឬក៏ខុសអូខេបន្ទាប់ពីយើងធ្វើដោយខ្លួនឯងហើយអញ្ចឹងពួកយើងនឹងធ្វើការត្រួតពិនិត្យចម្លើយទាំងអស់គ្នាអូខេនេះគឺជាចម្លើយអូខេតើពួកយើងគិតអញ្ចឹងដែរឬអត់ពួកយើងបានធ្វើអញ្ចឹងទេអូខេអញ្ចឹងចម្លើយទី1គឺគេថា many young Thais become farmer because farming is an easy career អញ្ចឹងចម្លើយរបស់វាគឺមិនត្រឹមត្រូវទេអូខេ it is false អូខេអូខេអញ្ចឹងវាមិនត្រឹមត្រូវដោយសារអីអញ្ចឹងគេថា farming isn't easy គេថាកសិកម្មហ្នឹងគឺវាមិនងាយស្រួលទេអូខេគេថា many young Thais become farmer because their parents have lands and are farmer ថាក្មេងជនជាតិថៃហ្នឹងជាច្រើនហ្នឹងខ្លាចជាកសិករពីព្រោះតែឪពុកម្ដាយរបស់ពួកគេហ្នឹងមានដីផ្ទាល់ខ្លួនហើយពួកគាត់ហ្នឹងគឺជាកសិករទៀតអញ្ចឹងដោយសារឪពុកម្ដាយមានដីហើយឪពុកម្ដាយរបស់ពួកគាត់ហ្នឹងជាកសិករទៀតអញ្ចឹងបានធ្វើឲ្យពួកគាត់ហ្នឹងខ្លាយទៅជាកសិករតែម្ដងទៅអញ្ចឹងចម្លើយទី1គឺមិនត្រឹមត្រូវទេអញ្ចឹងនេះគឺជាចម្លើយដែលត្រឹមត្រូវអូខេ Number 2 field must be irrigated if farmer want to grow rice in them អូខេអញ្ចឹងវាលស្រែត្រូវតែបញ្ចូលទឹកបើសិនកសិករចង់ដាំស្រូវអូខេអញ្ចឹងមានន័យថាចម្លើយនេះគឺប្រយោគមួយនេះគឺវាត្រឹមត្រូវហើយអូខេ
Chẳng việc đằng ấy bà chọn đầm sới cứ sới từ cả tầng chẳng mà còn lại giờ miền Tây dân thời thử mấy dân thời bị chỗ tận dân thời irrigated ok thời bị chỗ tận từ nông via sài bảo dân đầm bầy ở sài bảo dân lụt lụt bàn ok. Number 3, Thai farmers are more successful when they work by themselves. Nghĩa là các sĩ cô Thái cứ nâng từ tụi bạn chụp chơi trần chiến được về đạp ok nâng phương cả đập độc luôn chứ chăm nói bảo biết cứ không ví dụ như cứ vì mình trầm tới thì chẳng chăm nói được trầm tới cái tha they are more successful when they work together tha ok nâng từ tụi bạn chụp chơi trần chiến được về đạp ok nâng phương cả chữ mũi kia bảo ok phương cả là to luôn ai phương cả được luôn ai nâng mình ai nâng cứ mình bàn mình từ tôi chụp chơi gì chứ mà chọn từ tôi chụp chơi thay chơi thui ca cho mũi kia này lại nắng nè. Okay, number 4, fish farm are a new development in Thailand, so the answer is true. Okay, chứ chấm lại trầm trời hỏi chứ người ta nữ nông bị Thái nâng ca chấm trời rồi có cả sàn chấm trời nâng cứ chia cả bị vật mây muối được nông bị Thái. Okay. Hai chấm nói tiếp ram number 5, rice is a priority for the farmer up in the hill. Nhưng người ta okay, chẳng chấm lại mùi ní cứ vì mình trầm tới tế it is fall, okay? So the correct answer is farmers up in the hill don't grow rice. Okay. Chẳng người ta cả con lơ phnom rồi còn tạm trường phnom nắng cứ ọt đám sợi tê. Hai đấy ba mình đám sợi cứ quạt đám sợi tới ọt bàn là tập phỏ lê buổi lơ tạm trường phnom rồi còn lơ phnom nắng cứ vía phu vì mình ai đám sợi bà này chứng quạt ai đám chia đồng năm xinh đây nước nông ăn tập bọt bao dương mà những cứ ghi vậy thà ai đầm bơi có chia đồng năm hộp lại chân phim sinh tới. Ok chân để tôi chụp lịch nắng cứ dương bị chọp hơi cho mà đo chụp lịch buổi tiệc. Ok để tôi từ năng ask and answer the question. Ok chân look at the question together. Okay, number 1, how do many young Thais learn about farming? Chẳng cái số dân tha ta khmer chun chiết Thái nắng cứ riêng nằm pi cả sự cam nắng đòi đặc biệt nè. Okay, khmer chun chiết Thái riêng nằm pi cả sự cam đòi đặc biệt nè. And number 2, why must Thai farmer work with other farmers? Chẳng cái số tha hai đầu với ban chia cả sự có Thái thời tài thưa cá chữ mùi nâng cả score thái nâng thời tài thưa cá chữ mùi nâng cả score được tái tiệt. Ok người ta cả score đại chỉ nè phum nè sọc chữ mùi kia chẳng hai đứa với ban phụ kia nâng thời thưa cá chữ mùi kia lại nâng nè. Ok number 3, why is Thailand one of the world leading producer of rice? Trên cái số tha hai đứa với ban chia bật Thái nè cứ chia bật tí mùi đài nôm đài chỉ nè nôm mốc nông cá phở lật sợi bàn bàn tràn chừng kề chẳng tay. Ok chẳng hạt ấy number 4, what are the farmers that mark meet up in the hill light? Mark met up in the hill light chính cái số tha ta cả sĩ cô đại mark bàn chuột nữ lơ phnom nâng miên lẹ cả nạ bài mạch. Ok the pram number 5, why do the hill farmers grow different crops from those grown in the rest of Thailand? Okay, I'll give some example chính cái số tha hai đầu với ban chia cả sự có nơi lơ phnom rồi còn nơi tam trường phnom nè đâm đầm nam kho ở đâm đầm nam kho play pi cả sự có đài nơi đồng bọn sinh tiết nơi nông tế Thái. Ok nhưng người dân hai đại ban cả sự có nơi lơ phnom quạt đâm đầm nam kho pi cả sự có sinh tiết nơi nông tế Thái nhưng ta đợi cả sự có nơi đồng bọn xem cài bị phnom nó cứ quạt miền đàm đầm nằm xem copy cả score đần lừa phnom đôi bệnh mình chẳng cứ cả score lừa phnom quạt đàm chia đầm nằm ấy xem đôi chia nằm chua đôi chia ẩm pơi chân tay. Ok ta
ចឹងដើម្បីឆ្លើយនៅសំណួរនឹងបានគឺយើងត្រូវតែទៅអាននៅអត្ថបទម្ដងទៀតអញ្ចឹងគឺយើងអាចនៅកន្លែងនេះយើងអាចមើលសភៅរបស់ពួកយើងនៅក្នុងសភៅរបស់ពួកយើងក៏មានអត្ថបទដែរអញ្ចឹងយើងអាច stop វីដេអូរបស់យើងនៅកន្លែងនឹងមួយផ្លែទៅមើលសំណួរហើយយើងទៅអានអត្ថបទទាំងអស់គ្នាដើម្បីនៅឆ្លើយនៅសំណួរអូខេចឹងពួកអីចម្លើយរបស់យើងគឺតម្រូវឲ្យយើងអានអត្ថបទឲ្យយល់នៅអត្ថបទបានយើងឆ្លើយនៅសំណួរទាំងអស់នេះចេញអូខេអញ្ចឹងយើងអាច stop វីដេអូមួយផ្លែទៅធ្វើអូខេតោះឥឡូវយើងបន្តបើយើងបានធ្វើហើយអញ្ចឹងយើងទៅផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នានៅកន្លែងនេះអូខេអញ្ចឹងនេះគឺជាចម្លើយរបស់សំណួរអំបញ្ញមិញអញ្ចឹងសំណួរទី1ចម្លើយរបស់វាសំណួរអំបញ្ញមិញគឺគេសួរថា how do many young Thai learn about farming អញ្ចឹងគេថាក្មេងជនជាតិថៃនឹងរៀនអំពីកសិកម្មនឹងដោយរបៀបណាអញ្ចឹងចម្លើយគឺ they learn at school or college by working on their parents farm អញ្ចឹងពួកគាត់រៀនអំពីកសិកម្មនឹងដោយរៀននៅអី learn at school អញ្ចឹងរៀននៅសាលាអូខេឬក៏នៅឯមហាវិទ្យាល័យ or college នឹងមានន័យថាមហាវិទ្យាល័យឬក៏ពួកគាត់នឹងរៀនដោយអីធ្វើការនៅលើដីស្រែចម្ការរបស់ឪពុកម្ដាយរបស់គាត់អញ្ចឹងនេះហើយគឺជាវិធីដែលគាត់រៀនអំពីកសិកម្មអញ្ចឹងរៀននៅសាលារៀននៅមហាវិទ្យាល័យហើយនឹងធ្វើការនៅលើដីឪពុកម្ដាយរបស់គាត់នៅលើដីស្រែចម្ការរបស់ឪពុកម្ដាយរបស់គាត់អញ្ចឹងនេះជារបៀបដែលគាត់រៀនកសិកម្មអូខេសំណួរទី2 why must Thai farmer work with other farmer okay so ចម្លើយ is because they grow rice and that's not an activity that farmer can do on their own ចឹងមានថាដោយសារពួកគេដាំដំណាំស្រូវហើយវាមិនមែនជាសកម្មភាពមួយដែលពួកគេនឹងដែលកសិករទាំងអស់ហ្នឹងអាចធ្វើដោយខ្លួនឯងបានទេអូខេมันអាចធ្វើដោយខ្លួនឯងបានទេគឺត្រូវតែចេះសហការជាមួយនឹងកសិករដទៃទៀតទើបធ្វើឲ្យដំណាំស្រូវរបស់ពួកគាត់នឹងលូតលាស់បានល្អអូខេចូលដល់សំណួរទី3អញ្ចឹងសំណួរទី3របស់យើងបាញ់មិញគឺ why is Thailand one of the world leading producer of rice អញ្ចឹងគេសួរថាហេតុអីបានជាប្រទេសថៃជាប្រទេសដែលនាំចេញឬក៏ដែលផលិតបានស្រូវច្រើនជាងគេនៅក្នុងពិភពលោកអូខេអញ្ចឹងចម្លើយគឺ because Thailand has effective irrigation system ដោយសារអីប្រទេសថៃនឹងគាត់មានប្រព័ន្ធបញ្ចូលទឹកឬក៏ប្រព័ន្ធធារាសាស្ត្ររបស់គាត់នឹងគឺមានឥទ្ធិពលណាស់តែប្រព័ន្ធធារាសាស្ត្ររបស់ប្រទេសថៃនឹងគឺវាមានឥទ្ធិពល effective អូខេមានឥទ្ធិពលមិនចឹងមានថានៅគ្រប់ទីកន្លែងទាំងអស់គឺនៅពេលដែលគេដាំស្រូវគឺគេតែងតែមាននៅប្រព័ន្ធធារាសាស្ត្រគ្រប់ទីកន្លែងចឹងហើយធ្វើឲ្យការដាំស្រូវរបស់ពួកគេនឹងទទួលបាននៅទិន្នផលល្អអូខេចឹងហើយបានធ្វើឲ្យថៃនឹងក្លាយជាប្រទេសដែលផលិតស្រូវបានច្រើនជាងគេក្នុងពិភពលោកអូខេចូលដល់សំណួរទី4 what are the farmer that Mark met up in the hill line ចឹងគឺសួរថាតើកសិករដែល Mark បានជួបនៅលើភ្នំនឹងមានលក្ខណៈដូចម្ដេចចឹងចម្លើយគឺ they work closely together have good farming method and a lot of experience about farming ចឹងគឺថាពួកគាត់នឹងគឺជាអ្នកដែលចូលចិត្តធ្វើការជិតស្និទ្ធជាមួយគ្នាគេ work closely together មានថាចូលចិត្តធ្វើការជិតស្និទ្ធជាមួយគ្នា have good farming method គេថាមានគេវិធីសាស្ត្រកសិកម្មល្អឬក៏មានវិធីសាស្ត្រក្នុងការធ្វើកសិកម្មដែលល្អហើយនឹងបទពិសោធន៍ជាច្រើនអំពីការកសិកម្មអូខេអញ្ចឹងនេះហើយគឺជាបុគ្គលិកលក្ខណៈរបស់កសិករដែលនៅលើភ្នំអូខេដែលម៉ាក់បានជួបnumber 5ចូលដល់សំណួរទី5អូខេសំណួរទី5របស់យើងគឺ why do the hill farmer grow different crops from those grown in the rest of Thailand okay the answer is because up in the hill the weather is different
Okay,ចឹងគេថាដោយសារតែអីនៅលើភ្នំហ្នឹងគឺអាកាសធាតុវាមានលក្ខណៈខុសប្លែកពីគ្នាអញ្ចឹងហើយគឺត្រូវតែដាំដំណាំខុសប្លែកគ្នាអញ្ចឹងមានថានៅលើភ្នំគឺมันអាចដាំស្រូវបានទេដោយសារអាកាសធាតុវាខុសប្លែកអញ្ចឹងគេថាស្រូវវាមិនអាចសម្របសម្រួលទៅលើភ្នំនឹងបានអញ្ចឹងបានគេមិនដាំស្រូវគេបែរទៅជាដាំដំណាំអីផ្សេងទៀតអូខេហើយពួកគេហ្នឹងគឺដាំThey grow coffee and several type of fruit and vegetable ថាពួកគេដាំអីគេដាំកាហ្វេហើយនឹងដាំដំណាំជាច្រើនប្រភេទទៀតអូខេដាំដំណាំផ្លែឈើហើយនឹងបន្លែជាច្រើនប្រភេទទៀតអូខេអញ្ចឹងចម្លើយរបស់យើងគឺបញ្ចប់ត្រឹមហ្នឹងអញ្ចឹងយើងចូលទៅដល់ផ្នែកមួយទៀតគឺគេឲ្យយើង use the clue to complete the statement then join them in the correct order to write about farming in Thailand អញ្ចឹងគេឲ្យយើងប្រើប្រាស់ពាក្យគន្លឹះដើម្បីបំពេញនៅប្រយោគហើយបន្ទាប់មកយើងភ្ជាប់ប្រយោគហ្នឹងឲ្យត្រឹមត្រូវតាមលំដាប់ទៅដើម្បីសរសេរអំពីកសិកម្មនៅក្នុងប្រទេសថៃអញ្ចឹងឥឡូវយើងមកមើលពាក្យគន្លឹះរបស់យើងទាំងអស់គ្នាអញ្ចឹងពាក្យកន្លឹះរបស់យើងមានដូចជាពាក្យថា irrigate អូខេ irrigation ជួញ pump share and water អូខេអញ្ចឹងយើងដឹងហើយ irrigate មានថាបញ្ចូលទឹកក្នុងស្រែ irrigation ការបញ្ចូលទឹកក្នុងស្រែជួញមានថាចូលរួម pump ហ្នឹងមានថាបូមទឹកអញ្ចឹងឯង share មានថាចែករំលែក water ហ្នឹងគឺទឹកអញ្ចឹងយើងនឹងយកពាក្យទាំងអស់នេះទៅបំពេញអត្ថបទរបស់យើងនៅខាងក្រោមអូខេនេះគឺជាអត្ថបទរបស់យើងមិនមែនជាអត្ថបទទេគឺជាប្រយោគអញ្ចឹងប្រយោគហ្នឹងពេលដែលយើងបំពេញហើយគឺតម្រូវឲ្យពួកយើងភ្ជាប់វាឲ្យទៅតាមលំដាប់ដើម្បីបង្កើតជាកថាខណ្ឌមួយនិយាយអំពីកសិកម្មនៅក្នុងប្រទេសថៃអូខេតោះឥឡូវយើងមើលទាំងអស់គ្នាទៅ Number 1 often however they must use pump to it up from the ground អូខេនៅកន្លែងហ្នឹងតែយើងគិតគួរថាគួរតែប្រើពាក្យអីគេយកមកបំពេញដើម្បីឲ្យវាសមអូខេបន្តមកទៀត Number 2 then they must the water with all the other farmers in that area អូខេអញ្ចឹងយើងមើលទៅនៅកន្លែងហ្នឹងគួរតែបំពេញពាក្យអីគេNumber 3 Thai farmer must their field but it is simply not possible for farmer to irrigate their field by themselves អូខេអញ្ចឹងយើងមើលទៅនៅកន្លែងហ្នឹងគួរថាប្រើពាក្យអីគេដែលសមអូខេ Number 4 if the farmer are lucky they can get there from a local river okay so what is it what is the answer what should you complete okay Number 5 the pump can be quite expensive so often farmer together to buy as well as share them okay so what is it here Number 6 first the farmer must work together to make an effective water system which cover the whole area okay so I give you about 5 minutes to complete okay now let's do it or you have to pause your video to think about the answer okay យើងចុច stop បន្តិចទៅហើយយើងគិតថាយើងគួរតែយកពាក្យហ្នឹងមកបំពេញនៅកន្លែងណាខ្លះតោះឥឡូវយើងសាកបំពេញទាំងអស់គ្នាទៅអូខេឥឡូវបើសិនជាយើងរួចហើយយើងនឹងត្រួតពិនិត្យមើលចម្លើយទាំងអស់គ្នាអញ្ចឹងតើចម្លើយទី1របស់យើងដាក់ពាក្យអីគេទៅអូខេហើយចម្លើយអ្វីដែលត្រឹមត្រូវអូខេឥឡូវយើងមើលអូខេចម្លើយទី1គឺយើងប្រើពាក្យថា pump អូខេអញ្ចឹងប្រយោគរបស់យើងទៅជា often however they must use pump to pump it up from the ground គេថាជាញឹកញាប់ទោះបីជាយ៉ាងណាក៏ដោយពួកគេត្រូវតែ pump ត្រូវតែបូមទឹកនឹងត្រូវតែប្រើម៉ាស៊ីនបូមទឹកដើម្បីបូមទឹក
ឡើងទៅលើបូមទឹកចេញពីដីអូខេដើម្បីយកវាទៅដាក់នៅកន្លែងណាមួយចឹងទៅអូខេទី2 okay, so the answer is share okay mean they must share the water with all the other farmer in that area ថាពួកគេត្រូវតែចែករំលែកនៅទឹកអូខេទៅកាន់កសិករដទៃទៀតនៅក្នុងតំបន់នោះអូខេទី3 okay the answer is irrigate okay Thai farmer must irrigate their field but it is simply not possible for farmer to irrigate their field by themselves គេថាកសិករថៃនឹងត្រូវតែបញ្ចូលទឹកទៅក្នុងវាលស្រែរបស់ពួកគេប៉ុន្តែវាមិនមែនងាយស្រួលទេវាមិនងាយស្រួលហើយក៏មិនអាចទៅរួចដែរសម្រាប់កសិករនឹងក្នុងការដែលបញ្ចូលទឹកទៅក្នុងស្រែរបស់ពួកគេនឹងដោយខ្លួនឯងអញ្ចឹងពួកគេមិនអាចបញ្ចូលទឹកទៅក្នុងស្រែដោយខ្លួនឯងទេគឺពួកគេត្រូវចេះជួយគ្នា Number 4 if the farmer are lucky they can get their okay so the answer is water okay they can get their water from a local river ថាបើសិនជាកសិករនឹងសំណាងល្អពួកគេនឹងអាចទទួលបានទឹកពីទន្លេដែលនៅក្នុងតំបន់របស់ពួកគេអូខេទី5អូខេចម្លើយគឺថា the pump can be quite expensive so often farmer join together to buy as well as share them គេថាម៉ាស៊ីនបូមទឹកហ្នឹងវាអាចនឹងមានតម្លៃថ្លៃដូច្នេះហើយជាញឹកញាប់កសិករត្រូវតែចូលរួមជាមួយគ្នាដើម្បីនឹងទិញហើយចែករំលែកគ្នាប្រើប្រាស់អូខេកន្លែងហ្នឹងគឺមានន័យអញ្ចឹងហើយទី6ចម្លើយរបស់យើងគឺ irrigation system អញ្ចឹងថា first the farmer must work together to make an effective irrigation system which cover the whole area ថាដំបូងកសិករត្រូវតែធ្វើការជាមួយគ្នាដើម្បីបង្កើតទៅជាប្រព័ន្ធធារាសាស្ត្រមួយដែលមានឥទ្ធិពលដែលមានប្រសិទ្ធភាពអូខេដែលគ្របដណ្ដប់ which cover the whole area អូខេដែលគ្របដណ្ដប់ពាសពេញតំបន់នៅទីនោះអូខេអញ្ចឹងនេះគឺជាចម្លើយនៃការបំពេញរបស់ពួកយើងអញ្ចឹងបន្ទាប់ពីយើងបំពេញបានប៉ុណ្ណឹងហើយពួកយើងនឹងធ្វើការជាន់វាមិនថាទៅភ្ជាប់វាគេឲ្យត្រឹមត្រូវទៅតាមលំដាប់ដើម្បីបង្កើតបានទៅជាកថាខណ្ឌមួយអូខេអញ្ចឹងយើងអាច stop វីដេអូនឹងហើយ stop វីដេអូនឹងរយៈពេល1 plate ហើយសាកតម្រៀបវាមើលថាយើងគួរយកចំណុចមួយណាមកដាក់មុនចំណុចមួយណាមកដាក់បន្តដើម្បីឲ្យវាបានជាកថាខណ្ឌមួយដែលយើងអានទៅអត់មានលក្ខណៈឆ្កងអូខេឥឡូវយើងសាកធ្វើរយៈពេលប្រហែលជា5នាទីអញ្ចឹងទៅយើងមានពេលច្រើនអាចធ្វើលើហ្នឹងដោយគ្រាន់តែចុចវីដេអូ stop ទៅហើយយើងគិតអូខេបើសិនជាយើងបានគិតហើយយើងមកមើលចម្លើយទាំងអស់គ្នាផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នានៅកន្លែងនេះតោះអូខេអញ្ចឹងនេះគឺជាអត្ថបទដែលយើងបានភ្ជាប់រួចហើយអូខេអញ្ចឹងទីជើនឹងអានឲ្យពួកយើងស្ដាប់ម្ដងទៀតគេថា Thai farmers must irrigate their field but it is simply not possible for farmers to irrigate their field by themselves. First, the farmer must work together to make an effective irrigation system which cover the whole area. Then, they must share the water with all the other farmers in that area. If the farmers are lucky, they can get their water from a local river. Often, however, they must use pump to pump it up from the ground. The pumps can be quite expensive, so often farmers join together to buy as well as share them. So this is the paragraph that I put them in the order or
the answer. Okay, so is it correct or can you do it? Okay, so that's all for our lesson. Okay, and thank you so much, and I hope you will get more. Okay, or ទទួលបាននៅចំណេះដឹងថ្មីអំពីមេរៀនរបស់យើងនេះតាមរយៈវីដេអូនៃការបង្ហាញរបស់ teacher ហើយវីដេអូមួយនេះគឺជាវីដេអូនិយាយថាមុននឹងយើងឈប់សម្រាកវិស្មការតូចហើយយើងនឹងជួបគ្នាបន្តទៀតនៅបន្ទាប់ពីវិស្មការតូចដែលបន្ទាប់ពីពេលចូលឆ្នាំហើយដែលថាយើងអត់ដឹងថានៅពេលដែលចូលឆ្នាំហើយហ្នឹងគឺយើងនឹងបានចូលរៀនវិញជាធម្មតាឬក៏រៀនតាមរយៈអនឡាញបែបហ្នឹងទេតែបើសិនថាបើយើងបានចូលរៀនធម្មតាគឺវាជាការល្អតែបើមិនបានចូលរៀនទេគឺយើងនឹងធ្វើការរៀនតាមរយៈអនឡាញបន្តទៀតហើយបើសិនជាលើកក្រោយគឺ teacher នឹងបង្រៀនពួកយើងតាមរយៈបើសិនថាយើងមិនទាន់បានចូលរៀនទេ teacher នឹងបង្រៀនពួកយើងតាមរយៈ Google Meet អញ្ចឹងមានថាយើងនឹងជួបគ្នាផ្ទាល់តាមរយៈ Google Meet ហ្នឹងមានថាយើងអាចឆ្លើយឆ្លងគ្នានិយាយជាមួយគ្នាអញ្ចឹងទៅគឺវាមានលក្ខណៈងាយស្រួលជាងការរៀនបែបនេះអញ្ចឹងសង្ឃឹមថាពួកយើងនឹងបានជួបគ្នាបន្ទាប់ពីពេលចូលឆ្នាំហើយឬក៏ពេលវិស្មការតូចហើយអញ្ចឹង teacher អត់មានអីទេមានតែអរគុណច្រើនសម្រាប់ការទស្សនានៅការបង្ហាញរបស់ teacher នេះហើយជូនពរឲ្យពួកយើងមានសុខភាពល្អទាំងអស់គ្នាជៀសឆ្ងាយពីជំងឺ COVID-19 ទាំងអស់គ្នាហើយជួបគ្នានៅពេលចូលឆ្នាំហើយបាទសូមអរគុណច្រើន Goodbye